ថ្ងៃនេះមកបង្ហាញអ្នកទាំងអស់គ្នាអំពីកូនរបស់ខ្ញុំគាត់មានសមត្ថភាពអាចធ្វើក្ដាមបានបាទធ្វើក្ដាមក៏បានធ្វើទឹកក្លុកក៏បានបាទឥឡូវយើងមកមើលពីដំណើរការនៃការធ្វើទាំងអស់គ្នានេះគឺគាត់ធ្វើក្ដាមពមបាទក្ដាមពមឬក៏ទឹកក្លុកពមអញ្ចឹងបន្តែដាក់លាយជាមួយនឹងផ្លែបឺឥឡូវនេះជាសកម្មភាពរបស់គាត់ដែលគាត់កំពុងតែ ធ្វើបាទគឺដបងឡាយគឺគាត់ចិត្តកែប៉មហ្នឹងឲ្យទៅជាចំណិតតូចតូចអញ្ចឹងណាណានេះ style របស់គាត់ទៅចិត្តអញ្ចឹងណាបាទគាត់ចិត្តជាចំណិតតូចតូចអញ្ចឹងណាបងប្អូនឃើញហ្នឹងហើយដល់ពេលគាត់កង្វងតែរៀបចំចិត្តជាចំណិតតូចតូចឲ្យអញ្ចឹងទៅគាត់យកវាទៅដាក់នៅក្នុងគេហៅថាកែវក្លុកណាកែវក្លុកហ្នឹងដូចជា machine ទឹកក្លុកអញ្ចឹងបាទ យើងຈັດចំណិតតូចតូចឲ្យស្អាតចឹងទៅបើយើងຈັດតូចតូចចឹងយើងកិនឆាប់ឆាប់ម៉ត់ណាឆាប់អាចគេហៅពេលយើងកិនធ្វើម៉េចដូចទឹកក្លោកចឹងញាតខ្ញុំអត់ចេះហៅគាត់នឹងដឹងថានេះគាត់យកវាមកដាក់ទៅលីចូលគ្នាចឹងទៅនឹងហ្នឹងហើយហើយបន្ទាប់មកគឺគាត់ដាក់ទឹកដោះគោហ្នឹងហើយ នេះជាសកម្មភាពរបស់គាត់កំពុងចិត្តចឹងនេះចិត្ត플ைប៊ើបាទនេះ플ைប៊ើហ្នឹងបាទហើយឆ្នាំនេះគឺជូលៀងមានអាយុអឺ10 11ឆ្នាំហើយបាទចឹងទៅគាត់ត្រូវរៀនធ្វើអីដែលខ្លួនឯងចឹងណាធ្វើតិចតិចតិចចឹងទៅអីដែលគាត់អាចធ្វើបានគឺបរៀនគាត់ឲ្យចេះធ្វើចឹងណានឹងប្រិយមិត្តបងប្អូនឥឡូវនេះគាត់ពុះ플ைប៊ើបាទគាត់វាក្របចិញ្ចឹងចឹងទៅ បាទអញ្ចឹងមិនថាការអប់រំក្មេងតោះតើយើងប្រដោះប្រដាលអប់រំបន្តិចបន្តិចតិចតិចចឹងទៅឲ្យកូនរៀនធ្វើអីដែលខ្លួនឯងម្ដងតិចណងតិចចឹងទៅថ្ងៃក្រោយទៅកូនអាចមានសមត្ថភាពគេហៅសមត្ថភាពខាងក្រៅសាលាណាគឺរៀនធ្វើនេះធ្វើនោះនៅក្នុងផ្ទះអញ្ចឹងអញ្ចឹងយើងជាបុកណៃយើងដើរតួសំខាន់ក្នុងការអប់រំណែនាំអញ្ចឹងណានៅក្នុងវីដេអូនេះ ກ່ອນតែເລືອກອંປີພແນກຫນ່ວຍໃນການຖືຕັກກະລັອກຫຼືກໍຖືກຣແຮມໄກ່ឲ្យປະລິມັດບານເມືອໃຫ້ກໍຊ្លຽດນິໄຍແຕໂຕໃນການອົບຮົມກូនຕິກຕູຈັ່ງຫັ້ນນະຫນັງຫາຍສັງຄົມແຕ່ແນ່ທ່ານອານານແດ່ມີກូនອາດຈະឲ្យគាត់ he ียนធ្វើឬហៀនសម្រាប់ចិត្តធ្វើឲ្យដឹកខ្លួនឯងចឹងទៅកន្លែងណាគាត់ធ្វើទៅត្រូវចឹងយើងអបអសាទរទៅបើកន្លែងណាធ្វើមិនត្រូវចឹងយើងអបរំណែនាំគាត់បន្ថែមចឹងបាទឥឡូវមកវីដេអូរបស់យើងវិញបាទវីដេអូរបស់យើងគឺឥឡូវដល់ដំណាក់កាលគាត់លាយ플 aber ឲ្យបាទគាត់វេះ플 aber ហ្នឹងយកសបកចេញអានេះគាត់ចាក់ទឹកដោះគោបាទ ចាក់ទឹកដោះគោចូលបន្ថែមអញ្ចឹងទៅមកល្មមមក maximum អញ្ចឹងណាបាទក້ອຍពីយើងចាក់ទឹកដោះគោឲ្យគឺយើងរៀបចំដាក់កិនបាទហ្នឹងហើយលើគាត់យកដាក់កិនឲ្យដាក់ចូលទៅម៉ាស៊ីនកិនណាហ្នឹងហើយឥឡូវគាត់ចិច្កុងតាក់ឲ្យគាត់ចិច្ចនេះអ្នកនាងៗអ្នកឃើញទេណា ក្លុកទៅឡើងឡើងម៉ាត់ហ្មងហ្នឹងឡើងទៅខ្លាយទៅជាទឹកដូចដកកោអញ្ចឹងបន្តែក្នុងទឹកដកកោហ្នឹងគឺមានផ្លែប៉មផ្លែបើហើយនិងផ្លែទៀតណាបងប្អូនពីខាងដើមវិញខ្ញុំថតឥឡូវគាត់ក្លុកហើយឥឡូវគាត់យកមកបរហាញប្រាប់យើងថានឹងមានអីខ្លះអញ្ចឹងណាបាទនេះជាលៀងបាទហើយអានេះអឺខ້ອຍពីយើងកិនហើយគឺយើងយកវាមកចាក់នៅក្នុងប្រអប់ ក្រែមហ្នឹងឯងបាទចាក់នៅក្នុងប្រអប់ក្រែមហ្នឹងហើយគឺយើងយកទៅដាក់នៅក្នុងទូ classé ឯកកបាទទូ classé ឯកកហើយយើងនឹងបានទៅជាក្រែមមែនទេថោកគ្នាអញ្ចឹងវីដេអូនេះសឹមលឹកទឹកចិត្តដល់ឆ្លៀងអរគុណឆ្លៀងដែលបានធ្វើក្រែមបាននេះផលិតផលក្រែមចាញ់ឯបាទពេលយើង ក្តៅក្តៅអីចឹងមកវាហត់អីចឹងដាក់ក្រែមមួយតិចតិចអីចឹងណាជាផ្សេងខ្ញុំពុតថ្មិញដល់អញ្ចឹងទៅខ្ញុំជួយចិតញ៉ាំក្រែមដូចអាញ៉ាំក្រែមរត់តិចដល់ថ្មិញហ៎ហើយវីដេអូនេះអរគុណដល់ឆ្លៀងដែលបានធ្វើក្រែមឲ្យញ៉ាំអញ្ចឹងណាបាយបាយ